បាទខ្ញុំបានសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកអត្ថបទបាទមួយដែលតកតងនឹងបាទអសត់បុរាណបាទសម្រាប់ព្យាបាលជំងឺបាទដែលមានចំណងជើងថាមិនគួរឲ្យជឿមែនបាទគ្រឿងផ្សំពីមុខព្យាបាលជំងឺសន្លាក់បានយ៉ាងស័ក្តិសិទ្ធិបាទបាទតើជាគ្រឿងផ្សំអ្វីទៅបាទតែពីមុខអាចព្យាបាលជំងឺសន្លាក់នោះបាទមិនអញ្ចឹងចង់ឲ្យជ្រាបច្បាស់សូមប្រិយមិត្តតាមដានជាមួយខ្ញុំបាទដូចតទៅបាទកាលពីពេលថ្មីថ្មីនេះស្ត្រីមិនស្គាល់មុខម្នាក់បានសរសេរប្រាប់ដល់បាទមង្គលបាទប្រាប់ដល់មង្គលការអំពីអសត់ធម្មជាតិមួយបាទដែលអាចព្យាបាលជំងឺរលាកសន្លាក់បានបាទស្ត្រីម្នាក់នេះបានកើតជំងឺរលាកសន្លាក់អស់រយៈពេលជាយូរមកហើយបាទគ្មានអ្វីអាចជួយបានជាបាទអាចជួយបានជាលទ្ធផលហើយបាទបាននាងស្ទើរតែអស់សង្ឃឹមទៅហើយប៉ុន្តែក្រោយពេលដែលនាងសាកល្បងអសត់ធម្មជាតិខាងក្រោមនេះបាទអាការៈឈឺចាប់ក៏បាត់ដូចគេបេះបាទរូបមន្តអសត់នេះធ្វើឡើងអំពីគ្រឿងផ្សំតែ2មុខប៉ុណ្ណោះបាទធាតុផ្សំរបស់វានឹងគឺមានទឹក1លីត្រហើយនឹងត្រប់1ផ្លែបាទមើលទៅដូចជាងាយមែនតើបាទគ្រាន់តែប្រែផ្លែត្រប់1ផ្លែហើយនឹងទឹក1លីត្របាទបាទដំបូងអ្នកត្រូវលាងសម្អាតត្រប់ឲ្យស្អាតបាទបន្ទាប់មកចិតវាជាបន្ទះស្ដើងស្ដើងហើយយកទៅដាក់ក្នុងខ្ទះបាទក្នុងខ្ទះទឹកពុះនិងរងាស់វារហូតដល់បន្លែទន់បាទរួចដាក់វាចុះពីលើចង្ក្រានបាទទុកឲ្យត្រជាក់បន្ទាប់មកអ្នកអាចចាក់ទឹកនោះបាទ750មីលីលីត្រចូលទៅក្នុងដបបាទយកទៅក្លាសេបាទក្នុងទូទឹកកកហើយយកទឹកដែលនៅសល់20បាទសំទោស250មីលីលីត្របាទយកទឹកដែលនៅសល់250មីលីលីត្រទៀតបាទលាយជាមួយប្រេងអូលីវបាទ50មីលីលីត្របាទដាក់ប្រេងអូលីវនឹង50មីលីលីត្របន្ទាប់មកទៀតច្រកទុកបាទក្នុងដបកែវមួយបាទមុនពេលចូលគេងទទួលទានភេសជ្ជៈ250មីលីលីត្រនេះឬក៏លាបត្រង់កន្លែងដែលឈឺចាប់បាទភេសជ្ជៈនេះនឹងកាត់បន្ថយការឈឺចាប់និងអាចឲ្យអ្នកធ្វើចលនាបានដោយសេរីបាទសារជាថ្មីម្ដងទៀតបាទកត្តាអសត់បុរាណនេះគឺបាទងាយរោណាផ្លែត្រប់មួយផ្លែបាទហើយនឹងទឹក1លីត្របាទគឺយកទៅដាំវាឲ្យពុះហើយទុនបន្លែយកទឹកនេះច្រកដបបាទក្លាសេក្នុងទូទឹកកកហើយយកមកញ៉ាំបាទបាទអញ្ចឹងបាទប្រិមិត្តពុកម៉ែបងប្អូនណាបាទឈឺសន្លាក់ដៃជើងនេះគួរតែសាកល្បងមើលទៅបាទมันអស់ប្រាក់ប្រមាណនោះទេហើយវាងាយនឹងរោគបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់បាទហើយសូមជួយ like share និង subscribe អ្នកមួយផងបាទដើម្បីទទួលព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា